ថ្ងៃទី4ខែ12 2025អឺឥឡូវនំហើយរៀបចំចេញទៅលក់ទៀតហើយថ្ងៃនេះមួយកំងយើងច្រើនដែរអានេះអឺបោះបងដាក់នៅខាងម្ដុំអឺកទ្រីងអានេះអឺបងនៅដើមឆ្លិចហើយអានេះបោះអ្នកគ្រូធីតាអានេះបោះអឺបងលក់គ្រឿងសង្ហារឹមហើយនោះបោះបងនៅផ្សារនោះមានមានម្ចាស់អញ្ចឹងថ្ងៃហ្នឹងអ្នកកំងមានយ៉ាងច្រើនហើយអញ្ចឹងហើយនំថ្ងៃនេះមានដូចជាម្សិលអេខុសពីម្សិលដោយសារថ្ងៃនេះមានបាក់បិនថ្ងៃនេះមានបាក់បិនមាននំពៀមានបាញ់បែវហើយនឹងនំគោបាទមាននំគោដែរនេះហើយនេះអានេះយើងមានរៀបលាយគ្នាហើយអានេះអឺនេះបាញ់បែវឬក៏កោក្រាបបាទអញ្ចឹងពុកម៉ែបងប្អូនមួយចង់ញ៉ាំចាំបន្តិចដោយសារឥឡូវរៀបចំឡើងល្មមហើយហើយធ្វើបង្ហាញនំតិចទៀតនំដែលដែលទេអានេះកោទីជាមួយនំគោបាទនេះសម្រាប់អបធំហើយអានេះយើងសុទ្ធចម្រុះមានទាំងកោទាំងនំគោទាំងបាញ់បែវបាទនេះនេះនេះបាក់បិននេះបាក់បិនបាទបាទហ្នឹងហើយឥឡូវភ្ញៀវទេតាមមុំអញ្ចឹងប៉ុណ្្នឹងសិនណាដោយសារខ្ញុំត្រូវចេញទៅលក់ហើយបាទអរគុណអរគុណបាទ។